ួយប្រាប់ហ្នឹងលួសម្លឹងនេះចង់សួរឲ្យឯងមួយដូចឆោតនេះមិនឲ្យឯងមកអក្រក់ហ្នឹងអូសរសើរខ្លួនឯងទៀតខ្ញុំហ្នឹងកាត់ទៅហៅម៉ែមកកាត់ទៅហៅឯងវិញចប់មកខ្ញុំសួរបាទថ្ងៃនេះមានកិត្តិយសណាដែលនាំមកជូនជំនុំរបស់មានចំណងជើងថារមញីកែងជើងបាទសូមរីករាយដល់តាតាញីកែងជើងអញ្ជើញរមញីកែងជើងអើអើញីកែងជើងអញ្ជើញរមញីកែងជើងអើអើញីកែងជើងអញ្ជើញរមញីកែងជើងអើអើញីកែងជើងអញ្ជើញរមញីកែងជើងញីកែងជើងមិនប្រកាន់ណាយុងឡើយរមញី